ថ្ងៃនេះក៏ដាក់ចំណីឲ្យវាស៊ីដាក់ចំណីឲ្យដាក់ចំណីត្រីឲ្យវាស៊ីវាអត់គ្រប់ហ្នឹងហើយអត់គ្រប់ដាក់មកអាងមួយចានអាងមួយចានក៏អត់គ្រប់ដែរមែនហើយតែបានមួយទឹកមួយផកដែរចាប់ពីម៉ោង7ម៉ោង7កន្លះរហូតដល់ម៉ោង9កន្លះបានរួចបងប្អូនគឺទៅវាស៊ីវាវាកាន់តែធំទៅកាន់តែស៊ីចោះច្រើនមែនទែនមួយចំណីក្រុងយើងមកក្រុងវាជិត100000មកជិត100000ដែរបើថាឲ្យស៊ីឲ្យវា2ថ្ងៃអស់មួយក្រុង2ថ្ងៃមួយក្រុងបើថាគិតជាទឹកលុយវាស្មើនឹងមួយថ្ងៃ50000ឬក៏40000ជាងតិចតួចក្បែរតែ50000ថា50000ទៅចុះបាទអញ្ចឹងទៅក៏វាស៊ីអត់គ្រប់ដាក់ឲ្យវាតែមួយចានមួយចានមួយអាងមួយចានមួយអាងមួយចានវាអត់គ្រប់មានតែដាក់ដួសចកហើយចកយើងក៏ចកអាសូឡានេះបើពីមុនយើងដាក់បានតែមួយថ្ងៃទេបងដាក់ពេញមួយអាងពេញពេញទាំងអស់តែបានតែមួយថ្ងៃទេស៊ីបានតែមួយថ្ងៃអស់លីងឥឡូវនេះយើងចន្លោះមួយថ្ងៃចន្លោះមួយថ្ងៃរួចវាស៊ីអស់ទៅក៏ខ្លាចចកវាដោះមិនដល់ពេលដោះមិនទៅយើងបន្លែង2ថ្ងៃបន្លែង2ថ្ងៃដល់ពេលនេះយើងយកមកដាក់ទៀតដួសចកដាក់ទៀតក៏ចកខូចបាត់ហើយហ្នឹងហើយចក5អាងវារត់មិនទាន់ទេវាដោះអត់ទាន់ទេអញ្ចឹងចក5អាងត្រីវា12អាងអញ្ចឹងវាខុសគ្នាវាអត់ត្រូវកម្លាំងគ្នាទេអញ្ចឹងចកវាដោះមិនទាន់ទេដល់ដោះមិនទាន់ទៅក៏ដួសវាស្បើយដួសទៅវាខ្វះចង់ខ្វះទៅបាត់អត់ទាន់ត្រីស៊ីទេអញ្ចឹងបើថាយើងអត់មាននេះយើងអត់មានចកអត់បានដាំចកដាំអីទេការចិញ្ចឹមត្រីយើងនេះវាពិបាកមែនទែនជួបនឹងបញ្ហាច្រើនទេឥឡូវនេះនេះអាងត្រីរបស់យើងបាទនេះអាងពី12អាងណាយកចកមកដាក់ម្ដងហាក់អាដែលឲ្យចំណៃនេះខ្ញុំអត់បាននេះបានថតទេបងប្អូនឲ្យចំណៃថតរាល់ថ្ងៃទៅហើយអានេះថ្ងៃនេះផ្អាកថតមួយថ្ងៃផ្អាកថតមួយថ្ងៃក៏ដាក់ចកមកថតចកវិញម្ដងនិយាយទៅចកខ្ញុំមិនដែលបានសូវថតទេនិយាយចេះតែជាមិត្តខុសផងត្រូវផងកុំថាណាកុំថាអីថាបាននឹងធ្វើម៉េចទេបើយើងមិនសូវជំនាញបងប្អូនអើយហ្នឹងហើយបញ្ចូលខុសផងត្រូវផងលឿនហើយស្បាស់យកស្បាស់យកពេញតាណាពេញតាណីនេះការស្បាស់នេះក៏មួយផ្លេតតែបានតែមួយថ្ងៃពីរថ្ងៃមួយថ្ងៃពីរថ្ងៃក៏អស់ទៀតហើយចាំមើលបានអីអាស៊ីទៀតនេះចកចិត្តអស់ដោះមិនទាន់ទេតាមណាចកតែ4 5ថ្ងៃវាល្មមដែរល្មមអឺល្មមដោះពេញពេញដូចដើមមកទប់តែ30%អីត្រឹម5ថ្ងៃអីបាន100%មកវិញតែពេលនេះវា5ថ្ងៃមិនទាន់ចន្លោះតែ2ថ្ងៃក៏មិនដាក់ទៀតបាត់បាមកដាក់ទៀតវាស៊ីមិនទាន់ហើយដកចកចេះតែខុសចកបដោះមិនទាន់បងប្អូនបាទចកបដោះមិនទាន់ទៅក៏ដាក់អានេះយើងដាក់រួចហើយបងប្អូននេះយើងដាក់រួចហើយដាក់ចកមកប្រហែលជាចកប្រហែលជាប្រហែលអឺចកប្រហែលជា6ធុង6ធុងពី10អាងមួយអាងដាក់2ធុងអាងដាក់2ធុងនិយាយទៅក៏ចេះតែជិបមិត្តវល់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 ណែភ្លេចមុខភ្លេចក្រោយណែមិនថាបាទឥឡូវយើងដាក់ចិត្តហើយហើយបាទបាទដាក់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 នេះនេះទៅអីទេអាវាចាំស៊ីក៏ចាំទៅស៊ីទៅអានេះដាក់ក៏ដាក់ទៅឥឡូវយើងដាក់រួចហើយបងប្អូននេះដាក់រួចហើយនេះមានមុខមាត់បែបនេះចាំមើលស្អែកខាងស្អែកអស់ទៀតអស់ទៀតត្រូវចោលណាបានដាក់ឲ្យស៊ីទៀតទេបងប្អូនចោលបដមិនទាន់នេះអាងយើងកើតបែបនេះបងប្អូនអាងយើងភ្លឹងភ្លឹងប៉ុន្តែត្រីក៏ដឹងជាភ្លឹងភ្លឹងទេណាណាតែធ្វើដំបងផងបាទនេះបើបងប្អូនណាដែលចង់ចិញ្ចឹមត្រីអាចមើលបានធ្វើអាងមូលបែបនេះវាល្អមួយយ៉ាងដែរបងប្អូនអាវីដេអូយើងក៏គៀកមកដល់ទីបញ្ចប់ហើយបាទបើមានការខុសឆ្គងអីសូមមេត្តាកាន់តែចេះស្រ័យផងបាទនិយាយវាអត់និយាយយកទៅលេងចាញ់មិនតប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 មាត់កាន់តែពិបាកទៅពិបាកទៅអឺហ្នឹងហើយបងប្អូនខុសបើខុសឆ្គងយ៉ាងណាក៏សូមតាកាន់តែចេះស្រ័យផង ជម្រាបលាបាយបាយ។